ប៉ារីឆាតវាជាប្រពន្ធចង់លោកមែនទេលោកឲ្យដៃវាទៅវាហ៊ានទេមកទីនេះប៉ារីឆាតទេមកទីនេះហីមិនអាចទៅរួចទេមិនអាចទៅរួចមិនអាចទៅរួចមិនអាចទៅរួចទេហ៎មិនអាចទៅរួចទេវាទៅរួចហើយវាទេមកទីនេះវាប្រាប់ថាវាឈ្មោះប៉ារីឆាតមិនចឹងស្មានថាខ្ញុំស្គាល់ឈ្មោះនេះហ៎ភីមភីមចេះតែយ៉ាងម៉េចនេះឆ្កួតទេភីមឈប់សិនណែភីមភីមយល់ច្រឡំហើយប៉ារីឆាតជាអតិថិជនថ្មីរបស់យើងហើយគេក៏មិនស្គាល់លេខទូរស័ព្ទទេយើងដែរខ្ញុំគិតថាពិតជាមានអ្នកដទៃនេះគេចលោលេខជាមិនខានទេឲ្យយើងឆ្លោះគ្នានឹងណាមែនទេមែនណាភីមនេះនឹងប៉ារីឆាតគេដល់ថ្នាក់បណ្ឌិតគេមិនមកធ្វើអំពើឆ្កួតឡប់របៀបនេះនោះទេពិតជាមានអ្នកណាម្នាក់ដែលចន្លោធ្វើឲ្យបងនិងអូននឹងមានតំណនឹងគ្នាអញ្ចឹងអ្នកណាអ្នកណាជាអ្នកចន្លោឲ្យយើងទាំងពីរឆ្លោះគ្នានោះគ្មានអីពិបាកស្មានទេបងសននេះអាចទៅរួចដែរគាត់ធ្វើបែបនោះដើម្បីអីទៅភីមបងសនគាត់ស្អប់បងចង់ស្លាប់ហើយក៏ចង់ឲ្យបងនោះដាច់គ្នាពីអូនដែរក្រមុំចាស់នេះវាតែប៉ុណ្្នឹងឯងឃើញគូស្នេហ៍ណាមានក្តីសុខក៏ត្រូវចំណែនហើយក៏ញុះញង់អុចអាលឲ្យគេឆ្លោះគ្នាឲ្យគេបែកបាក់គ្នាអញ្ចឹងខ្ញុំទៅសួរបងសនបានច្បាស់ទេបើគាត់ធ្វើដាក់យើងរបៀបនេះយើងក៏ធ្វើមិនដឹងមិនលឺទៅបើយើងមិនស្គៀបរបស់គាត់តើដែលជាអ្នកត្រូវវក់មែនហើយខ្ញុំក៏តិចស្រាលបន្តិចវាតែធ្វើបាបបងទៅហើយឲ្យខ្ញុំសុំទោសណាមិនអីទេខ្ញុំសោកស្ដាយណាស់ដែលខ្ញុំធ្វើបាបបងឲ្យខ្ញុំធ្វើយ៉ាងណាដើម្បីជាការសុំទោសបងនៅលើកនេះនេះអាចជំនួសការសុំទោសរបស់ខ្ញុំបានទេបធោភីមការពិតទៅអូនមិនគួរចំណាយប្រាក់ទិញឡានថ្មីឲ្យបងចឹងនោះទេចុះទៅបងខ្ញុំចង់ឲ្យបងដឹងថាខ្ញុំសោកស្ដាយពិតមែនក្នុងរឿងដែលខ្ញុំរករឿងបងពីយប់មិញម្យ៉ាងទៀតខ្ញុំបានលឺបងរអ៊ូតាំងពីឡានចាស់នោះច្រើនដល់មកហើយពេលនេះបងសប្បាយក្នុងចិត្តការប្រើឡានថ្មីទេបានអរគុណច្រើនណាភីមអញ្ចឹងចុះចាំបងបើកឡានថ្មីនេះជូនភីមទៅផ្ទះសិនរួចចាំទៅធ្វើការចំណែកឡានចាស់នេះឲ្យសូហ្វឺនឹងបើកទៅទុកឯផ្ទះចុះណាអញ្ចឹងក៏បានចាស់ឧបាយដ៏អាក្រក់របស់បងមិនមានប្រសិទ្ធភាពទេគេនិយាយពីរឿងអីហ្នឹងឯងផាយូអាឯងនាំនាងសិយុផានហ្នឹងទៅ dinner ឯណាមកវិញដល់យប់ជ្រៅតែម្ដងហើយណណណណអូគឺទៅភោជនីយដ្ឋានម្ដងសង្គមវិទ្យនឹងឯងដែលនៅដល់យប់នោះគឺប្រុសខ្ញុំទៅផឹកជាមួយមិត្តភក្តិណែប៉ានិយាយជាមួយឯងត្រង់ត្រង់ចុះណាឯងពេញចិត្តនាងសិរិយុផានខ្លះទេប៉ាថាមុខមាត់គេក៏ស្អាតបាតបុគ្គលិកលក្ខណៈល្អមានពូជអម្បូរហើយប៉ាសុំធានាពីទង្វើល្អពេញចិត្តទេគឺគេល្អមែនហើយតែខ្ញុំថាគេក្មេងពេកសម្រាប់រូបខ្ញុំខ្ញុំទៅធ្វើការសិនហើយប៉ាអថ្ងៃនេះខ្ញុំសុំប្រើឡានប៉ាអើចុះឡានឯងនៅណាគឺម៉ាស៊ីនវាធ្វើទុកពេកខ្ញុំខ្ជិលប្រើវាណាប៉ាណាខ្ជិលប្រើបន្តិចទៅឪកូនតាណាអាម៉ាស៊ីអាយុអើយត្រង់ប៉ាចេះលោលេងត្រង់រឿងឯងមិនក៏មិនធ្វើតាមអូននឹងឆាត់ខ្ញុំសូមនិយាយជាមួយនឹងបន្តិចក្បាលខឹងអីណាខ្ញុំចង់ដឹងថាយប់មិញនេះអ្នកណាទេទៅផ្ទះខ្ញុំខ្ញុំមិនគិតថាទេទៅលោកទោះជាលេខលើតុឬក៏លេខទូរស័ព្ទដែរសូមមេត្តាកុំរំខានខ្ញុំក្នុងរឿងគ្មានខ្លឹមសារអញ្ចឹងទៀតបើអ្នកនឹងឆាន់មិនទេចុះអ្នកណាទេកាលពីយប់មិញនាងមែនទេដែលទេទៅផ្ទះខ្ញុំ នេះកុំកុំកុំខ្ញុំសួរថានាងមែនដែលទេទៅផ្ទះខ្ញុំចាខ្ញុំខ្ញុំខ្ញុំទេទៅមែន បែបទៅមែនក្រោយៗកុំធ្វើបែបនេះទៀតណា ត្រេនត្រេនបងកុំទៅណាអីណា ខ្ញុំទៅណាវាស្រេចតែខ្ញុំ បងត្រេន បងមានប្រពន្ធទៀតមែនទេកំពុងរវល់មែនទេមេតាគោះទ្វារសិនមុននឹងចូលបន្ទប់របស់គេនេះអេយកមិញនេះនាងចិត្តខ្មៅដល់ហើយទុកឲ្យខ្ញុំនៅម្នាក់ឯងយ៉ាងយូរចុះក្រែងថាមិនខ្លាចគេរំលោភទេខ្ញុំគ្រាន់តែប្រាប់ទៅអញ្ចឹងឯងមែនតែនទៅខ្ញុំមានការអីលោកអរខ្ញុំមកបបួលនាងទៅទទួលទានបាយសោកស្ដាយផងណានាងព្រោះនាងឆាត់បានទទួលថាទៅជាមួយខ្ញុំមុនទៅហើយពិតមែនទេនាងបណ្ឌិតមែនហើយនាងទៅពិសាជាមួយគ្នាទេល្អមួយយ៉ាងដែរអូខេនេះភ្លក់អានេះបន្តិចទៅអរគុណហើយមិនអីទេខ្ញុំធានាថាវាពិតជាឆ្ងាញ់ហើយអ្នកនាងនឹងជាប់ចិត្តនេះដូចជាពូកែសន្និដ្ឋានដល់ហើយប្រហែលជាធ្លាប់នាំអតិថិជនកំមុំមកទទួលទានជាប្រចាំហើយប៉ុន្តែលើនេះខ្ញុំមិនដែលបានទៅ dinner ក្រៅផ្ទះតទៅសោះខ្ញុំទើបតែមកនឹងឯងអូហូបកប្រែជាសម្រាយមកថាដែលលោកនាយគាត់មិនដែលទៅ dinner នៅឯណានោះប្រហែលបណ្ដាលមកពីប្រពន្ធនោះមិនឲ្យទៅណាសុំទៅមកផ្លេតទេទៅនិយាយទូរស័ព្ទមកផ្លេតចង់ឱកាសធ្វើអីហ៎ហេតុអីទៅខ្ញុំធ្វើអីខុសមិនក៏និយាយបែបហ្នឹងដឹងស្រាប់ហើយថាគាត់នេះលួចស្រឡាញ់ខ្ញុំមិនក៏នៅតែនិយាយពីប្រពន្ធគាត់អាវាជាការពិតណាណែនិយាយកុហកមានបាបណានាងហើយខ្ញុំនេះក៏មិនចង់ឲ្យនាងទៅរវល់ជាមួយនឹងប្រុសដែលមានប្រពន្ធនោះដែរវាជាអំពើបាបដូចគ្នាណានេះលោកខ្ញុំបំរុងនឹងចូលថាប់មិនឃើញទេមិនឃើញទេពេលនេះឃើញហើយថយចេញវិញទេខ្ញុំមកដល់មុនលោកណានេះជាកន្លែងសាធារណៈតាអ្នកនាងមានបោះផ្លាកដែរទេថាជាកន្លែងអ្នកនាងជួយបានទេលោកឯងនេះសិលធម៌គម្រក់មែនទេតំណងដូចជាខ្វះការបដៅហើយដូចជ្រុលពេកហើយណាអ្នកនាងលេងដល់មេតបលផងអីអ្នកនាងដឹងទេថាខ្ញុំជាคนណាមិនដឹងទេហើយក៏មិនចង់ដឹងដែរនេះចំណាំងល្អណាស់នាងអាឡប់ហើយនេះជាមនុស្សដែលចាប់អំផិតចាប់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 មនុស្សកម្រក់កើតអីមុខកញ្ញើទាំងព្រឹកហ្នឹងឯងតែគេដណ្ដើមកន្លែងចតឡានហ្នឹងណាមិនត្រឹមតែដណ្ដើមនោះទេថែមទាំងសម្ដីមិនគប្បីទៀតនៅផ្នែកយើងមែនទេគ្នាមិនដឹងដែរកុំសុំឲ្យផ្នែកយើងឲ្យសោះណាមិនចង់ឃើញមុខទេកុំទៅខ្វល់អីមកមកហ្នឹងហើយទិញម៉ាក់កាយថ្មីយកមកឲ្យឯងនេះឯងថោកទៀតផងនេះឃើញទេនេះនេះឯងមើលមើលឯងពេញចិត្តទេយើងរៀបដើរកំសាន្តជាមួយគ្នាកន្លែងចង់ទៅជាណាកន្លែងណាក៏បានដែរគូកន្លែងណាក៏ចង់ទៅដែរតែគេបបួលដើរលេងណាអីទេឯងនេះឯងមើលមើលពេញចិត្តផងណាខ្ញុំតគេអើញៀងហើយផែនដីមានរាងមូលមែនតើណោះសង្ឃឹមថាថ្ងៃក្រោយណានឹងរកកន្លែងចតឡានបានស្រួលជាងថ្ងៃនេះណាអញណែណែកូនណែមកមករកកន្លែងអង្គុយទៅអង្គុយអង្គុយអង្គុយមកមកមកមិនបាច់ខឹងច្រើនទេមកមកឆាប់ចាស់មែនហ្នឹង